ខេត្តប៉ៃលិនគឺជាខេត្តមួយស្ថិតនៅភាគខាងលិចនៃប្រទេសកម្ពុជាពីភ្នំពេញមកប៉ៃលិនមានចម្ងាយ371គីឡូម៉ែត្រដែលមានព្រំប្រទល់ខាងលិចទល់នឹងប្រទេសថៃឡង់ខាងត្បូងជាប់នឹងស្រុកសំឡូតខេត្តបាត់ដំបងខាងកើតជាប់ព្រំប្រទល់នឹងស្រុករតនមណ្ឌលខាងជើងជាប់នឹងស្រុកគំរាមខេត្តបាត់ដំបងតាមប្រវត្តិនិទានរឿងមួយជនជាតិកូឡាបានបំញហើយនឹងជាសត្វតែងតាមព្រៃឌីងសត្វតាមព្រៃទៅបានជួបភេលេងទឹកហ្នឹងទៅគេក៏ឌីងអាភេភេដើរចូលទៅភេហ្នឹងក៏រត់ជិញទៅគេបើឃើញដុំថ្មតូចធំហ្នឹងមានពលឺតើពលឺគេទៅគេរើសអាដុំថ្មដែលមានពលឺហ្នឹងយកទៅប្រទេសសៀមដែលនៅជិតហ្នឹងពេលនោះហើយដែលគេប្រទេសសៀមហ្នឹងគេបានកែច្នៃទៅគេថាមានគុណភាពល្អគេក៏បានទិញពីអ្នកប្រមាញ់ទាំងនោះហើយពេលនោះហើយដែលជាជនជាតិកូឡានឹងក៏បានមករស់នៅទីនេះរាល់រៀងរាល់ថ្ងៃសិលប្រជាជននៅខេត្តប៉ៃលិនទាំងមូលត្រូវតែស្វាយនៅរបាំកងប៉ៃលិនជូនរបស់អ្នកអរុណការបស់ខេត្តប៉ៃលិនយើងនេះបាននោះមានជនជាតិកូឡាជនជាតិកូឡានេះគឺជាជនជាតិភាគតិចរបស់ភូមាដែលយើងហៅសប្តាហ៍នេះជាប្រទេសមីយ៉ាម៉ាហើយគាត់នៅក្នុងចុងសតវត្សទី19នេះក្រុមជនជាតិកូឡានឹងក៏បានធ្វើដំណើរផ្សងព្រេងស្វែងរកមុខរបរឬក៏ស្វែងរកការងារផ្សេងៗនៅក្រៅតំបន់ប្រទេសរបស់ខ្លួននោះហើយមកក្រុមនោះក៏បានឈានចូលមកដល់ទឹកដីខេត្តប៉ៃលិនយើងនេះហើយចាប់ពីពេលនោះមកនោះគាត់ក៏បានរកស៊ីកកើតនៅអាជីវកម្មនៅលើទឹកដីប៉ៃលិននេះគឺមុខរបររបស់គាត់គឺជាអ្នករកត្បូងដោយសារតំបន់នោះជាទឹកដីសម្បូរទៅដោយត្បូងបរប៉ៃលិនយើងហៅថាត្បូងប៉ៃលិនយើងនេះជនជាតិកូឡានឹងក៏រកស៊ីមានបានយ៉ាងទៅហើយយើងគេបានកសាងចតដីទុកជាទីសក្ការៈបូជាលោកកាលៃកោលៃកោតតពីពីម៉ែចតដីភ្នំយ៉ាតនេះឈ្មោះពិតរបស់ចតដីនេះឈ្មោះថាអង្គទូឡាមនីចតដីនេះជាពាក្យភូមាចតដីភ្នំយ៉ាតនេះគឺជាចេតដីមួយមិនមែនសាងសង់ដើម្បីតម្កល់នៅអតិធិធិរបស់បុគ្គលប្រជាជនណាមួយទេគឺជាកន្លែងសម្រាប់តម្កល់សរីរកធាតុពីមុនមកដែរចេតដីភ្នំយ៉ាតនេះសាងសង់ឡើងទៅតាមទម្រង់រចនាបថរបស់ភូមិចេតដីនេះសង់ឡើងលើភ្នំយ៉ាតទំហំ20ម៉ែត្រ4ជ្រុងមានបង្កាន់ដៃព័ទ្ធជុំវិញផ្នែកខឿននោះបែរមុខទៅទិសខាងកើត
ហើយតួសរុបមានកម្ពស់ដល់រហូតដល់25ម៉ែត្រនៅក្នុងនោះមានផ្នែកតំណងតួគឺមានកម្ពស់18ម៉ែត្រនិងផ្នែកកំពូលដែលយើងហៅថាឆាត់រួតធ្វើអំពីដែកលោហៈធាតុនោះគឺមានកម្ពស់សរុប7ម៉ែត្រកន្លះទៀតចេតិយនេះសាងសង់អំពីឥដ្ឋហើយដោយមានអាយុកាលយូរអង្វែងចាប់តាំងពីពេលនោះមកមិនទាន់ទទួលបានការជួសជុលម្ដងណាទេតាមនេះចិត្តដីធំនឹងជនជាតិភូមាគេកសាងដែរគេសរសេរឈ្មោះគេនៅសធូបមួយតូចខាងកើតខាងត្បូងទៅឃើញចាចរិសោភូមាកសាងចិត្តដីធំហើយវត្តនឹងបើតាមទៅកសាងយូរដែរហើយមិនទៅបលោទេហើយក៏ដល់សម័យសង្គ្រាមមានការខូចខាតខ្លះទៅឆ្លងកាត់សង្គ្រាមឆ្លងកាត់អាយុកាលរយៈពេលដ៏យូរនេះស្ថានភាពសំណង់ចេតិយមានការទ្រុឌទ្រោមបាក់បែកដោយសារដីស្រុតដីភ្នំស្រុតផងដោយសាររុក្ខជាតិចាក់ឫសចូលទៅក្នុងតួធ្វើឲ្យសំណង់ចេតិយជាពិសេសនៅផ្នែកកំពូលហ្នឹងគឺមានការបាក់បែកហើយនឹងមានការបន្តបាក់បែករហូតមកដល់បច្ចុប្បន្នហើយនៅក្នុងនោះដែរនៅផ្នែកឆាត់រួតអំពីលោហៈនៅផ្នែកកំពូលគឺមានការពុកផុយហើយកន្លងមកនេះយើងឃើញមានការបាក់នៅចុងកំពូលបាក់ពាក់កណ្ដាលចុះមកធ្លាក់សញ្ញាមកលើកងមកលើតួចាត់ដីនេះឯងដោយយោងទៅលើស្ថានភាពសំណង់ចាត់ដីភ្នំយ៉ាតមានសភាពទ្រុឌទ្រោមថ្ងៃមួយក៏មានលោកជួងម៉ោងម៉ោងជាជនជាតិភូមានៅពេលដែលគាត់បានទៅដល់ទឹកដីប៉ៃលិនគាត់ក៏ចែកដនបានប្រទះឃើញចេតិយនេះជាវប្បធម៌របស់ជនជាតិភូមាអញ្ចឹងគាត់មានចំណាប់អារម្មណ៍ពេលនោះហើយចាប់តាំងពីពេលនោះមកគាត់ក៏បានធ្វើការសហការជាមួយអាជ្ញាធរដែនដីជាមួយក្រសួងវប្បធម៌ក៏បានរៀបចំនៅផែនការជួសជុលនេះហើយការជួសជុលនេះទៀតគឺជាការឧបត្ថម្ភដោយស្ម័គ្រចិត្តរបស់លោកជួងម៉ោងម៉ោងនៅក្នុងនោះដែរយើងបានអភិរក្សនៅកិច្ចការមួយចំនួនដូចជានៅលើតួចេតិយយើងមានឃើញអក្សររបស់ភូមាបានចារនៅលើតួចេតិយដែលមានស្រាប់នៅទីនោះអញ្ចឹងជាភស្តុតាងមួយបញ្ជាក់ថានេះគឺជាវប្បធម៌របស់ជនជាតិភូមាដែលមានក្រុមជនជាតិកូឡាដែលលោកបានមករស់នៅទីនេះហើយបានបន្សល់នៅមរតកវប្បធម៌របស់ជនជាតិភូមានៅលើទឹកដីប៉ៃលិនរឿងនេះគឺដោយថ្ងៃមុខគឺយើងជួសជុលចេតិយនេះដោយការអបធម្មពីភូមាគឺថាខ្ញុំត្រេកអរណាស់ So when I saw this stupa then the stupa was in is in a very bad condition as well. So if we just leave it like that probably
maybe next 5 or 10 years time, it will become a kind of pile of brick rather than a stupa. So just try to restore this stupa in a kind of original condition. According to our plan, we do it face by face. The first face that you are seeing right now is building the scaffolding and then trying to remove the big roots inside the structure. So after finishing the removal of the plants and the roots, then we will try to straighten the structure of the stupa. ដងដំណើរការជួសជុលនេះគឺវាមានពីរប្រភេទទី1គាត់បានពង្រឹងរចនាសម្ព័ន្ធសំណង់ដូចជាមានការបាក់ប្រេះស្រុតនិងមានរុក្ខជាតិដុះនៅលើតួចាត់ដីនោះកិច្ចការពង្រឹងនេះគឺពង្រឹងទៅតាមរចនាប័ទ្មដែលមានស្រាប់គឺយើងក៏ត្រូវជួយធ្វើយ៉ាងម៉េចឲ្យបានរឹងមាំពីមុនAfter doing the structure wise, we have to restore back to the original architecture in the design because I have to bring some of the Myanmar the traditional architects over here, so they will be here.This type of a stupa is very unique in Cambodia. It is a kind of national heritage for Cambodian people as well. So I'm very proud to be in part of the restoration program to make the stupa like this. I am very sure that Cambodia people will be very proud as well, just like me. And in the future, probably especially the city of Phailin will be also very proud of this stupa.Ha! Ha! Ha!
stupa final inauguration ceremony is going to be here. So I'm very delighted that we complete the stupa restoration very successfully, and then I am very thankful to all the officials at the Ministry of Culture, and then all the officials at the Governor's Office. So I hope that in the future they will have to form a committee to take care of the stupa in order to stay for a long time. I got to put the pin on right now.